ប្រិមត្តជាទីមេត្រីគាត់ខ្លួនមនុស្សចូលក្នុងទឹកទន្លេដែលក្នុងនោះមានក្មេងចំនួន30នាក់ផងដែរបាទ អ្នកទាំងអស់បាទគឺអ្នកទាំង9នាក់នោះមានដូចជាអ្នកគ្រប់គ្រងពីរនាក់បាទអ្នកក្រឡាបញ្ជីពីរនាក់អ្នកមើលការពីរនាក់និងសន្តិសុខបីនាក់បាទបាទគួរបញ្ជាក់ផងដែរថាបុគ្គលិករាប់រយនាក់មកពីក្រមសង្គ្រោះបាទក្រមមហន្តរាយនៃរដ្ឋបាទក្រមមហន្តរាយរដ្ឋបាទនិងអយុធាឥណ្ឌា ក្រុងនឹងបន្តការស្វែងរកជនរងគ្រោះនៅថ្ងៃអង្គារទី1ខែវិច្ឆិកានេះបន្តទៀតបានអញ្ចឹងយើងងាកទៅមើលលោកវីសែលបាទវីសែលកាន់ចារីមន្ត្រីរដ្ឋបាលស្រុកម៉ូបៃបាទបានឲ្យដឹងថាគិតត្រឹមល្ងាចថ្ងៃទី31កន្លងទៅបាទមនុស្សសរុបចំនួន170នាក់ត្រូវបានជួយសង្គ្រោះដោយអ្នកខ្លះសម្រាប់ព្យាបាលនៅមន្ទីរពេទ្យហើយអ្នកខ្លះទៀតបានត្រឡប់មកផ្ទះវិញ បាននាយករដ្ឋមន្ត្រីឥណ្ឌាគឺលោកណារិនទ្រាបាទណារិនទ្រាមូឌីបាទក៏បានប្រកាសឲ្យដឹងបាទឲ្យបានដឹងដែរថាគ្រួសារជនរងគ្រោះនឹងទទួលបានសំណងបាទពីមូលនិធិសង្គ្រោះជាតិរបស់នាយករដ្ឋមន្ត្រីឥណ្ឌាហើយបានលើកឡើងទៀតថារដ្ឋាភិបាលបានបង្កើតគណៈកម្មការមួយដើម្បីស៊ើបអង្កេតឧបទ្វហេតុនេះ បាទរដ្ឋមន្ត្រីរដ្ឋកាចារ៉ាត់បាទលោកបាទលោកប៊ូប៊ីនឌ្រាបាទប៉ាតែលបាទបាននិយាយថារដ្ឋាភិបាលរដ្ឋនឹងផ្ដល់សំណងប្រហែលជា 5,000 ដុល្លារក្នុងមួយគ្រួសារនៃអ្នកស្លាប់បាទនឹងប្រហែលជា600ដុល្លារសម្រាប់អ្នករងរបួសម្នាក់ៗបាទ បាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចូលរួមបាទក៏សូមជួយចុចបាទចុច Subscribe បាទនិងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា